បងប្អូនទាំងអស់គ្នាអញ្ចឹង one day food សូមបង្ហាញនៅបង្អែមមួយមុខគឺបបរត្នោតណាចាអញ្ចឹងបបរត្នោតគឺខ្ញុំមានត្នោតនេះចាមានត្នោតចំនួន5ផ្លែខ្ញុំបេះរួចហើយបកស្បអូយហើយជាមួយនឹងត្នោតនេះ2ទៀតណាអញ្ចឹងវាទាំងអស់វា11គ្រាប់អាហ្នឹងចាហើយខ្ញុំមានអំបិលចានេះគឺអង្ករត្នោតណាអង្ករត្នោតគឺខ្ញុំមានកន្លះចានចង្កឹះចាហើយនេះគឺស្ករសចាស្ករចំនួនកន្លះចានចង្កឹះដូចគ្នាហើយនេះគឺខ្ទិះដូងអានេះគឺខ្ទិះដើមអានេះខ្ទិះទី1អានេះទី2ចាតោះឥឡូវទាំងអស់គ្នាមកមើលពីការធ្វើទាំងអស់គ្នាណាយើងចាប់តាមធ្វើវាណាចាអញ្ចឹងខ្ញុំយកទឹកខ្ទិះដូងអាចុងចាទឹកទី2ហ្នឹងខ្ញុំយកមកដាក់ដាំដល់យើងដាំជាមួយនឹងអង្ករត្នោតយើងណាចាដាំឲ្យរីកគ្រាប់អង្ករហ្នឹងសិនណាដាំតទៅរីកអង្ករហ្នឹងសិនណាហើយយើងដាក់ត្នោតដាក់ស្ករចូលបានហើយនឹងក៏អត់ទៅឡើយទេចាចឹងយើងដាំអង្ករត្នោតហ្នឹងឲ្យរីកបែបហ្នឹងទាំងអស់គ្នាចាបន្ទាប់មកទៀតយើងចាប់ដើមដាក់នៅត្នោតដាក់នៅស្ករចូលណាចាខ្ញុំដាក់ត្នោតចូលខ្ញុំដាក់នៅអំបិលដាក់អំបិលចូលបន្តិចហើយស្ករសនេះល្មមសិនណាដល់ផ្អែមពេកចឹងកូរ
វាឲ្យសព្វចូលគ្នាទៅហើយទុកវាឲ្យពុះទៅជាការស្រេចណាឆ្អិនតែម្ដងចាបបរត្នោតយើងឆ្អិនណាអញ្ចឹងនឹងចាក់ពីដូងចាក់ពីដើមចូលជាការស្រេចណាហើយបងប្អូនដែលចូលមើលកុំភ្លេចជួយចុច share ជួយចុច subscribe ឲ្យម្នាក់មួយផងណាអរគុណច្រើនlên cô á lên cô á ba như cơm bao